ជាអតស្សនិកជនជាទីមេត្រីអាក្កនយោកដ្ឋានកយនៃប្រទេសកម្ពុជាបានប្រកាសលើកលែងការដម្រើឲ្យធ្វើតេស្តរកកូវីដ -19 ទៅលើទំនឹងបង្កនិងសាច់បង្កដែលនាំចូលមកក្នុងប្រទេសកម្ពុជានេះបាទតាមលិខិតរបស់អក្កនយោកដ្ឋានកយដែលអង្គភិបោរមាន Frasny ទទួលបាននៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2022 លោកគុនញឹមរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអគ្គនាយកនាយកអាគ្យនីយគធានកយនឹងរដ្ឋតកកម្ពុជាបានចេញលិខិតផ្លូវការមួយដោយសម្ដែងលោកលែងការតម្រូវឲ្យមានវិញ្ញាបនបត្រឬលិខិតបញ្ជាក់ថាគ្មានវីរុស COVID-19 លើសត្វនឹងទំនេញបង្កដោយនាំចូលមកកម្ពុជានេះបើតាមលិខិតរបស់លោកគុនញឹមដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2022 ការសម្រាប់នេះត្រូវបានអគ្គនាយកដ្ឋានកយអង្គថាធ្វើឡើងបន្តពីការឆ្លងរាលដាលជំងឺ Covid-19 ជាពិសេសវីរុសប្រភេទ Delta នៅតាមបណ្ដាប្រទេសប្រភពនាំចូលសាច់បង្កកនិងទំនិញបង្កកផ្សេងទៀតចូលមកកម្ពុជាមានភាពធូរស្រលហើយលទ្ធផលនៃការធ្វើតេស្តលឿនសាច់បង្កកនេះពេលកន្លងមកពុំឃើញមានវត្តមានវីរុស Covid-19 ទៀតនោះទេលោកកុនញឹមបានបញ្ជាក់ទៀតថាចំពោះមុខទំនិញត្រជាក់និងទំនិញបង្កកនាំចូលពីប្រទេសជិតខាងមន្ត្រីកយនិងរដ្ឋាគរ យានសមាតកម្មត្រូវបន្តអនុវត្តវិធីនានាការអនាម័យនិងវិធីនានាសុខាភិបាលឲ្យបានຫມົດចតដោយបាញ់ថ្នាំសម្រាប់មេរោគលើសម្បកវិក្ឆັບនិងមតិយោបាយដឹកជញ្ជូនតំណិញ